ជាចរន្តចំប្រាប់ដល់ប្រមាណអ្នកដែលតែងតែនៅក្បែរកាយមើលថាគ្រុំពេលវេលាធ្នំរៀងសារគ្រាមានបញ្ហាក៏មិនដែលឃ្លាតឆ្ងាយចង់មានពេលទៅស្នងពេលដែលស្នេហ៍ដែលបងមានបងរៀនឲ្យយល់ពីក្តីស្រឡាញ់នឹងហើយហៅថាស្នេហាដែលអត់ទោមនិញមិនយកឈ្នះចាញ់ទោះជាខំ